នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទហេងសកលសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រី ខ្ញុំបាទតាំងសារដាក្រសួងជំរាបសួរលោកនានីងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសៅរ៍16ខែពិសាឆ្នាំរកានៅភាសាពុទ្ធសករាជ2005រយ៦ត្រូវនៅថ្ងៃទី20ខែឧសភាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកនានីងស្ដាប់ព័ត៌មានប្រចាំថ្ងៃ ដំណាក់ពលរដ្ឋមកពីខេត្តមួយចំនួនស្នើទៅគណៈបញ្ញវ័យដែលចូលរួមការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ជួយដោះស្រាយបញ្ហាអភិវឌ្ឍមូលដ្ឋានមន្ត្រីអង្គការទីភ្នាក់ងារស៊ើបអង្កេតបរិស្ថាន EIA ផ្ដាំទៅលោកហ៊ុនសែនកុំអោយសម្លាប់ខ្លួនបើទោះបីជាខកសន្យារឿងទប់ស្កាត់បំផ្លាញព្រៃឈើតុលាការក្រុងភ្នំពេញសម្រេចចេញដីកាឃុំខ្លួនសមាជិករណសិរ្សរំដោះជាតិបណ្ដោះអាសន្នលើពន្ធនាគារព្រៃសរ តំណាងរាជអូស្ត្រាលីពីខាងគណៈបកពលកោចាត់ទុកសារគម្រាមទាំងឡាយរបស់រដ្ឋាភិបាលទីក្រុងភ្នំពេញថាកំពុងបំផ្លាញដំណើរការបោះឆ្នោតរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានទស្សនាតំណាងពលរដ្ឋមកពីបណ្ដាខេត្តមួយចំនួនស្នើទៅគណៈបកនយោបាយដែលបានឈរឈ្មោះប្រកួតប្រជែងនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ឲ្យជួយដោះស្រាយបញ្ហាអភិវឌ្ឍមូ
ប្រជាពលរដ្ឋនៅក្នុងទីក្រុងភ្នំពេញលោកប្រជារាជការព័ត៌មាននេះ តំណាងពលរដ្ឋមកពីសហគមន៍២២ខេត្តរាជធានីលោកស្រីសេងសាវីឲ្យដឹងក្នុងវេទិកាថាពលរដ្ឋនៅក្នុងសហគមន៍នៅតែជួបប្រទះបញ្ហាសន្តិសុខសង្គមពលរដ្ឋមិនបានដឹងពីការប្រព្រឹត្តថវិកាអភិវឌ្ឍឃុំសង្កាត់ពលរដ្ឋនៅតែរងការបង្ក្រាបដោយហិង្សានៅពេលដែលមានការប្រមូលផ្តុំបញ្ចេញមតិឬទាមទារតវ៉ាការពារដីធ្លីរបស់ពួកគេ លោកស្រីទីមទីឲ្យគណៈបញ្ញោបាយដែលនឹងជាប់ឆ្នោតជាក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខជួយដោះស្រាយបញ្ហារបស់ពលរដ្ឋយើងខ្ញុំជាសហគមន៍សង្គមថាគណៈបកដែលជាប់ឆ្នោតឃុំសង្កាត់សម្រាប់អាណត្តិទីមួយនេះនឹងទទួលយកក្តីកង្វល់របស់យើងខ្ញុំទៅដោះស្រាយឲ្យមានប្រសិទ្ធភាពមួយរយភាគរយយើងខ្ញុំនៅតែបន្តតាមដានការអនុវត្តនិងការឆ្លើយតបរបស់គណៈបកទាំងអស់ដែលបានជាប់ឆ្នោតសម្រាប់អាណត្តិទីមួយនេះលើប
ប្រជាពលរដ្ឋនៅតាមមូលដ្ឋានក្នុងចំណោមគណៈបញ្ញត្តិនយោបាយទាំងដល់ពីរដែលឈរឈ្មោះប្រកួតប្រជែងក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់មានតែគណៈបកប្រាំបួនប៉ុណ្ណោះបានចូលរួមជជែកដេញដោលក្នុងវេទិកាដោយឡែកគណៈបញ្ញត្តិចំនួន3គឺគណៈបកប្រជាជនកម្ពុជាគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យនិងគណៈបកសេចក្តីកម្ពុជាមិនបានចូលរួមតាមការអញ្ជើញរបស់អ្នករៀបចំកម្មវិធីទេដំណាងគណៈបញ្ញត្តិនយោបាយទាំង9ដែលបានចូលរួមក្នុងកិច្
ការដឹកនាំរបស់មេឃុំ នាយកអង្គការវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាNGO ហ្វូរ៉ូមលោកតឹកវណ្ណារាបានផ្ដួចផ្ដើមរៀបចំវេទិកានេះឲ្យដឹងថាវេទិកានេះនឹងជួយឲ្យពលរដ្ឋនិងសង្គមស៊ីវិលបានរៀនសូត្រពីការដោះស្រាយបញ្ហានៅក្នុងមូលដ្ឋានរបស់គណៈបកនយោបាយលោកបន្តថាការចូលរួមរបស់ពលរដ្ឋគឺជារឿងចាំបាច់នៅក្នុងសង្គមប្រជាធិបតេយ្យ ក្រុមគណៈបញ្ញោបាយដែលចូលរួមប្រគួតប្រជែងក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ៤ឆ្នាំ2017នេះពួកគេមានរយៈពេល14ថ្ងៃដើម្បីធ្វើយុទ្ធនាការឃោសនាពីគោលនយោបាយរបស់ខ្លួនគឺចាប់ពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2ខែមិថុនាខាងមុខតាមរយៈការស្ទង់មតិពលរដ្ឋនៃអង្គការ IOI រកឃើញថានៅប៉ុន្មានអាណត្តិកន្លងមកបញ្ហានៅតែបន្តកើតឡើងនៅតាមមូលដ្ឋាន
នឹងបង្កជាបញ្ហាដល់ពលរដ្ឋរួមមានបញ្ហាដីធ្លីព្រៃឈើបរិស្ថានកំណែតម្រង់សេដ្ឋកិច្ចនីតិរដ្ឋលំហប្រជាធិបតេយ្យការចូលរួមរបស់អង្គការសង្គមស៊ីវិលនិងការទទួលបានព័ត៌មានជាដើមខ្ញុំប្រជាវស៊ីសេរីភ្នំពេញ បានលោកនៅនឹងជាទីមេត្រីក្នុងរយៈកាលឃោសនាបោះឆ្នោតចាប់ពីថ្ងៃសៅរ៍ទី20ខែឧសភានេះតទៅទូរទស្សន៍អាស៊ីសេរីនឹងបន្ថែមការផ្សាយរៀងរាល់ថ្ងៃសៅរ៍ សម្រាប់ថ្ងៃសៅរ៍ទី20ខែឧសភានេះដែលជាថ្ងៃទី1នៃយុទ្ធនាការឃោសនាបោះឆ្នោតកម្មវិធីទូរទស្សន៍អាស៊ីសេរីនឹងផ្សាយផ្ទាល់វេទិកាសួរដេញដោលតំណាងគណៈបកចំនួន5គណៈបករយៈពេល1ម៉ោងគឺចាប់ពីម៉ោង8:30យប់ដល់ម៉ោង9:30យប់វេទិកានេះនឹងផ្ដោតលើប្រធានបទចំណាក់ស្រុកទៅធ្វើការនៅបរទេសនិងការជួយរកទីផ្សារឲ្យកសិករ គណៈបញ្ញវ័យចំនួន5នឹងចូលរួមក្នុងវេទិកានេះរួមមានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកហ្វុនសំពេចគណៈបកខ្មែររួមរួមជាតិនិងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសូមអរគុណបាទជនសង្ស័យរបស់សមាជិករណសិរ្សរំដោះជាតិក្នុងរឿងក្តីញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋដែលអាជ្ញាធរទីក្រុងភ្នំពេញចាប់ប្រកាន់ថាចង់ផ្ដួលរំលំរដ្ឋាភិបាល ត្រូវបានតុលាការក្រុងភ្នំពេញចេញដីកាចាប់ប្រកាន់នៅមជ្ឈុំទៅឃុំខ្លួនម្ដងអាសន្នលើពន្ធនាគារព្រៃសរប្រធានរណសិរ្សរំដោះជាតិលោកសំសរីបានថ្កោលទោសអាជ្ញាធរក្រុងភ្នំពេញចំពោះការចាប់ខ្លួននេះលោកមុំមនីរតរីកាលោកធុញវីដែលជាសមាជិករណសិរ្សរំដោះជាតិខ្មែរត្រូវបានឆ្នាំប៉ុនធនីគារបញ្ជូនខ្លួនទៅឃុំភ្លាមៗនៅពេលចៅក្រមសើបសួរសម្រាប់ចេញដីកាឃុំខ្លួននៅរាជធានីស្ងាយទី15ខែឧសភានេះនាំពាក្យត
ក៏គឺជាមកវាហើយហើយនៅបន្តតាទីគយយ៉ាងមិនបងបាទគាត់សម្រាប់ឃុំខ្លួនរបស់គាត់ណាអ្នកនាំពាក្យតុលាការក្រុងភ្នំពេញបានដឹងថាលោកធុញវីរងការចោទប្រកាន់ទី จับคลวนมนุษย์ใบเนี้ยក្នុងពេលដែលពួកគេធ្វើសន្និសិទកសែតនៅខណ្ឌច្បារអំពៅដោយចោទប្រកាន់ថាមានចេតនាចង់ព្រួលរំលំរដ្ឋាភិបាលក្រោយការចាប់ខ្លួនមនុស្សពីរនាក់ក្នុងចំណោមអ្នកទាំង៣នាក់ត្រូវអាជ្ញាធរក្រុងភ្នំពេញដោះលែងឲ្យមានសេរីភាពវិញយ៉ាងនេះក្តីតំណាងឧត្តមស្នងការអន្តរជាតិគឺលោកខុនសវៈខេតដែលអាជ្ញាធរដោះលែងឲ្យមានសេរីភាពវិញនិងបានតាមដានការសាសួរពេញមួយថ្ងៃនៅថ្ងៃទី៦នៃឧសភាចោទប្រកាន់ ការចាប់ខ្លួនពួកគេនេះគឺមិនត្រឹមត្រូវឡើយលើពីនេះទៅទៀតអ្នកដែលមានកំហុសហើយនឹងត្រូវតុលាការចោទប្រកាន់នោះគឺអាជ្ញាធរក្រុងភ្នំពេញនៅទៅវិញទេលោកបណ្ឌិតឡាម៉ុងហៃនៅវិភាគបញ្ហាសង្គមនៅនយោបាយយល់ឃើញថាបទចោទរបស់តុលាការនិងវិធានការរបស់អាជ្ញាធរនេះគឺជាវិធីដែលមិនគោរពទៅលើគោលការណ៍សិទ្ធិមនុស្សនោះទេលោកបន្តថាការបកស្រាយច្បាប់របស់តុលាការគឺជាការបកស្រាយដែលមិនទាន់ស៊ីជម្រៅនិងមានភាពលំអៀង ដែលជាមូលហេតុធ្វើឲ្យមនុស្សជាច្រើនខ្លាចជាជនរងគ្រោះសម្រាប់លោកនៅវិភាកបញ្ហាសង្គមជើងចាស់រូបនេះយល់ឃើញថាសមាជិករណសិរ្សទាំងនេះពុំទាន់មានសកម្មភាពណាមួយដែលអាចទៅបំផ្លាញសង្គមដោយការចោទប្រកាន់តាមរយៈការចូលរួមពីពលរដ្ឋនោះនៅឡើយទេវាអត់មានភស្តុតាងអញ្ចឹងមកថាដូចរំលងនឹងគឺថាមានអ្នកអធិធិជនចូលរួមហើយគឺឲ្យដាក់ធ្វើការបោះបោលហើយតែដើម្បីរំលងរដ្ឋាភិបាលវាអត់មានអានឹងខ្ញុំថាការបកស្រាយនឹងខ្
มีเจตนาจองผู้ดูรมล้มรัฐบาลสลับฉบับระบบโลกคนแตน บัตรจอดตังนี่เราบานรัฐบาลจอดประกันท้าสกามาเพียบระบบกรมจารณาตังนี่คือมีเจตนาจองบังการกำลังประดับประวุฒิข้อฉบับเจดามจุ่มเงินการซาซัวได้ปราเปประมาณปีทั้งไงแต่เลยจนสงสัยชุมทนวีสังเกตเคยท้าผมมีการจับอารมณ์ปีนี้สังเกตการหนึ่งเพื่อเงียนนโยบายหนุ่ยต่อยไล่ค้างตัวลากาวิ้งปุ่มอันหนึ่งยัดอันเนี้ยกระแสบานถอดรูปเจียทองถูกทนวีได้จับจอดปีบอดยุ่งยงอ้อยเปิดเปิดบอดเอากระเจียอาด ត្រូវបានកម្លាំងនគរបាលបញ្ជូនទៅក្នុងខ្លួននៅប៉ុនធនីគារព្រៃសរវិញស្ងាត់ស្ងាត់ក្រោយពេលចៅក្រមបញ្ចប់ការសាសួរឧរុយរាល់ខ្ញុំមមនីរដ្ឋអាស៊ីសេរីភ្នំពេញអាស៊ីសេរីបាទគណៈបកប្រជាជនកម្ពុជាហាមគណៈបកសង្គ្រោះជាតិមិនឲ្យប្រើពាក្យស្លោកថាដូមេឃុំបំរើបកដាក់មេឃុំបំរើរាស្ត្របន្ទាប់មកហាមមិនឲ្យប្រើពាក្យថាដូដូឬហ៊ុនសែនអើយចោះចេញទៅនៅក្នុងអំឡុងពេលបោះឆ្នោតលោកនាងបានស្ដាប់ប
បាទថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិក្នុងខេត្តព្រះសីហនុស្នើឲ្យពលរដ្ឋជាម្ចាស់ឆ្នោតត្រៀមលក្ខណៈទៅចូលរួមបោះឆ្នោតនិងត្រូវសម្រេចចិត្តឲ្យបានត្រឹមត្រូវដើម្បីបោះឆ្នោតជ្រើសរើសមេដឹកនាំឃុំសង្កាត់ឲ្យបានល្អនិងចេះជួយឈឺឆ្អាលទុកកង្វល់របស់ប្រជាពលរដ្ឋលោកដានអាយុធជារីកា អភិបាលខេត្តព្រះសីហនុលោកយុនមានស្នើដល់ប្រជាពលរដ្ឋជាម្ចាស់ឆ្នោតត្រូវសម្រេចចិត្តបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឲ្យបានត្រឹមត្រូវនិងមិនត្រូវជឿលើការឃោសនាខ្យល់របស់គណៈបកមួយចំនួននោះទេលោកស្នើឲ្យប្រជាពលរដ្ឋជាម្ចាស់ឆ្នោតក្នុងមូលដ្ឋាននេះត្រូវគិតគូរលើគណៈបកនយោបាយណាមួយដែលកន្លងមកធ្លាប់ជួយដោះស្រាយកង្វល់ នឹងដឹកនាំប្រទេសពីមានសង្គ្រាមឬអសន្តិសុខឈានដល់សង្គមជាតិមានសមត្ថភាពនិងមានការអភិវឌ្ឍរហូតមកដល់សព្វថ្ងៃនេះសំខាន់ផុតយើងមើលនៅណាដែលអាចជាជាងឃើញថាក្រោយមកយើងក៏មានការជឿជាក់ទៅបាត់គ្រប់គ្រាន់ពីបាយពុតជាបានពីជាងទីពីបោះចេញរបស់ស្វានស្មានអន្តិបុគ្គលទូជាចេតនាកម្មចិត្តខុសហើយជឿតាមការយេតាការឃោសនាដែលបានជឿជាក់ដែរពីអសន្តិសុខឡើងចឹងគឺសំខាន់ផុតគឺថាយើងមើលថ្មីអោយការបោះឆ្នោតនេះទៅត្រូវអនុវត
ការងារបោះឆ្នោតដើម្បីឲ្យការបោះឆ្នោតនេះមានតម្លាភាពយុត្តិធម៌និងអាចឲ្យគ្រប់គណៈបកនយោបាយចូលឈ្មោះបោះឆ្នោត អាចទទួលយកលទ្ធផលបោះឆ្នោតឲ្យបានទាំងអស់គ្នាបុជិពលរដ្ឋដែលជាម្ចាស់ឆ្នោតទាំងអស់សូមមកចូលរួមថ្ងៃបោះឆ្នោតនេះឲ្យបានទាំងអស់គ្នាបាទហើយនឹងសូមឲ្យជ្រើសតាមដែលអ្នកពេញចិត្តទៅគណៈបកនយោបាយណាដែលបងប្អូនជាពលរដ្ឋដែលពេញចិត្តសំខាន់បំផុតនៅក្នុងចិត្តរបស់ប្រជាពលរដ្ឋទាំងអស់ការឃោសនាបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4មានរយៈពេល14ថ្ងៃ ចាប់ពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2ខែមិថុនាឆ្នាំ2017ការបោះឆ្នោតនេះដំណើរគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតអ្នកខេត្តព្រះសីហនុមានចំនួន5គណៈបកនយោបាយបានត្រៀមលក្ខណៈរួចជាស្រេចនិងស្នើឲ្យម្ចាស់ឆ្នោតទៅបោះឆ្នោតឲ្យបានទាំងអស់គ្នានៅថ្ងៃទី4ខែមិថុនាឆ្នាំ2017 ការបោះឆ្នោតនេះដែលលោកសុកសវ័តប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិនិងជាប្រធានសមាជិកក្រុមប្រឹក្សាខេត្តព្រះសីហនុក៏ស្នើដល់ប្រជាពលរដ្ឋឲ្យត្រៀមឯកសារទៅបោះឆ្នោតឲ្យបានទាំងអស់គ្នានិងត្រូវសម្រេចចិត្តឲ្យបានត្រឹមត្រូវលោកស្នើឲ្យប្រជាពលរដ្ឋជាម្ចាស់ឆ្នោតប្រើឆន្ទៈឲ្យបានត្រឹមត្រូវប្រសើរជាជាងការទទួលយកអំណោយដែលគណៈបកនយោបាយណាមួយផ្ដល់ជូននឹងមុនការបោះឆ្នោតនាំឯកសារសម្រេចចិត្តរបស់
dưỡng bó sân áo tự ơi gần áp bạc nà nụ tì. Chẳng còn chưa bị cha mà rám phía bằng lạc, bị chôn khá là khôi khá là người dây tha, dưỡng bó sân áo tự ơi nà, có cái ác đăng thầy. Tạm cá bất mình mên thì cứ dịp cá bó sân áo gần ngăn. ប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តព្រះសីហនុលោកហួតផុនបានដឹកថាដើម្បីឲ្យការងារឃោសនានិងការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4មានដំណើរការល្អលោកបានអញ្ជើញមន្ត្រីសង្គមស៊ីវិលនិងដំណាងគណៈបញ្ញោបាយឈរឈ្មោះបោះឆ្នោតមកផ្សព្វផ្សាយនិងអប់រំពីនីតិវិធីតទៅនឹងការងារបោះឆ្នោតនេះដើម្បីរួមគ្នាជំរុញឲ្យការងារបោះឆ្នោតនេះមានដំណើរការល្អ គណៈបកឈរឈ្មោះបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នាក់ខេត្តព្រះសីហនុមានប្រាំគណៈបកនយោបាយរួមមានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកខ្មែររួមជាតិនិងគណៈបកហ៊ុនសែនពេជ្រលោកហួតផុនប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តព្រះសីហនុបានឲ្យដឹងថាខេត្តជាប់ឆ្នេរសមុទ្រមួយនេះអ្នកបានចុះឈ្មោះបោះឆ្នោតក្នុងបញ្ជីឈ្ម
ប្រធានអង្គការទីភ្នាក់ងារសិទ្ធិបង្កេតបរិស្ថាន EIA ផ្ដំទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែន កុំឲ្យសម្លាប់ខ្លួនបើទោះបីជាខកសន្យារឿងទប់ស្កាត់ការបំផ្លាញព្រៃឈើមិនបានក្រោយអង្គការនេះរកឃើញការកាប់បំផ្លាញព្រៃឈើនិងការនាំឈើចេញពីប្រទេសកម្ពុជាទៅវៀតណាមរាប់សែនម៉ែត្រគីបក្នុងអំឡុងពេលដែលរដ្ឋាភិបាលប្រកាសថាបានហាមឃាត់ការនាំឈើចេញទៅក្រៅប្រទេសលោកមួងណារ៉េតរាយការណ៍លោកចាហ្គោវ៉ាតលីមន្ត្រីជាន់ខ្ពស់ផ្នែកយុទ្ធនាការព្រៃឈើនៃអង្គការ EIA
នៅថ្ងៃសុកម្សិលមិញប្រាប់អាស៊ីសេរីថាលោកសូមផ្ដល់ជាអាវ៉ាតដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមកុំឲ្យសម្លាប់ខ្លួនបើទោះជាបរាជ័យក្នុងការទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើដោយធ្លាប់សន្យាក៏ដោយ ដែលថាគាត់ហ៊ានកាត់កកគាត់ចោលបើសិនជាទប់ស្កាត់បទល្មើសព្រៃឈើមិនបានខ្ញុំសូមជម្រាបថាអង្គការ EIA មិនតស៊ូមតិឲ្យមានអំពើហិង្សាណាមួយកើតឡើងនោះទេដូច្នេះខ្ញុំសូមផ្ដល់ដំបូន្មានទៅលោកហ៊ុនសែនសូមកុំធ្វើតាមការសន្យានោះអីរបាយការណ៍របស់អង្គការ EIA ដែលចេញផ្សាយនៅថ្ងៃទី16ខែឧសភាឆ្នាំ2017បានរកឃើញថាគ្រាន់តែពីខែមករាឆ្នាំ2016ដល់ត្រឹមខែមីនាឆ្នាំ2017មន្ត្រីកយវៀតណាមបានកត់ត្រាឯកសារពន្ធគយលើការនាំឈើនិងគ្រឿងធ្វើពីឈើចេញពីប្រទេសកម្ពុជាទៅវៀតណាមមានទឹកប្រាក់រហូតដល់ជិត300លានដុល្លារសហរដ្ឋអាមេរិក ឯកសារផ្លូវការរបស់គយវៀតណាមបានដដែលបញ្ជាក់ទៀតថាឈើដែលនាំចេញពីប្រទេសកម្ពុជាជាង230,000ម៉ែត្រគូបត្រូវបានកត់ត្រាក្នុងបញ្ជីវិក័យប័ត្រលក់និងដឹកជញ្ជូនទៅប្រទេសវៀតណាមអង្គការនេះរកឃើញការកាប់បំផ្លាញព្រៃយ៉ាងរង្គាលនៅក្នុងតំបន់ព្រៃការពារក្នុងឧទ្យានជាតិវីរៈជ័យខេត្តរតនគិរីនៅជាប់ព្រំដែនវៀតណាមនៅក្នុងរយៈពេលស៊ើបអង្កេតខាងលើដែលក្នុងរយៈពេលនេះ គឺស្ថិតក្នុងអំឡុងពេលដែលរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីណែនាំស្តីពីវិធានការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើអង្គការ EIA រកឃើញទៀតថាបំរាមរបស់រដ្ឋាភិបាលកម្ពុជាគ្មានប្រសិទ្ធភាពដោយសារតែការកាប់បំផ្លាញព្រៃឈើនិងនាំឈើចេញទៅប្រទេសវៀតណាមប្រព្រឹត្តឡើងដោយមន្ត្រីខ្មែររួមទាំងមន្ត្រីយោធាផងដែលពុករលួយខុបខិតគ្នាជាមួយឈ្មួញវៀតណាម នៅប៉ុន្មានម៉ោងក្រោយពេលដែលអង្គការ EIA ចេញរបាយការណ៍នេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទចេញសេចក្តីណែនាំស្តីពីវិធានការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើបន្ថែមមួយទៀតនៅថ្ងៃទី8ខែឧសភាឆ្នាំ2017នោះបន្ថែមទៅលើសេចក្តីណែនាំស្រដៀងគ្នានេះដែលចេញកាលពីថ្ងៃទី4ខែកក្កដាឆ្នាំ2016កន្លងមក กระทรวงเกษตรกรรมตัวสกอลทับบำรามปีมุนระบักล้วนเขมียนประสิทธิภาพได้ซาแต่สกรรมอาภีพกับบำพลายเปรย์เชื้อหนึ่งการดัดจิงจุนเชื้อละเมอฉบับบางก็กรากลังเวงในตามบรรดาแขนมวยจำนวนกวยกัดสมกวลตัวเชียงนี้กระไดกระทรวงการปีเจียดหนึ่งกระทรวงปริธานปะได้ซาดระบายกาได้ทามีนกากับบำพลายเปรย์เชื้อหนึ่งนอมเชื้อจังขอฉบับดอสินทึกแบบนี้ ប្រតិកម្មទៅនឹងភាពមិនស៊ីសង្វាក់គ្នានៃការធ្វើសេចក្តីថ្លែងការណ៍របស់ក្រសួងផ្សេងៗរបស់រដ្ឋាភិបាលពាក់ព័ន្ធទៅនឹងរបាយការណ៍ស៊ើបអង្កេតពីការកាប់បំផ្លាញព្រៃឈើនិងជួញដូរឈើខុសច្បាប់បែបនេះលោកចាហ្គូវ៉ាតលីលើកឡើងថាលោកមិនយល់ហេតុអ្វីបានជាក្រសួងនានាខ្វែងយោបល់គ្នាយ៉ាងដូច្នេះ លោកទទួលដំណឹងថាចំពោះមន្ត្រីរដ្ឋាភិបាលពីក្រសួងបរិស្ថានដែលបដិសេធរបាយការណ៍នេះគឺមកពីមិនបានសិក្សាព័ត៌មានស្រាវជ្រាវនេះ ឲ្យបានល្អិតល្អន់ជាមុនសិនទេមុននឹងបដិសេធដូច្នេះលោកជឿថាមន្ត្រីរដ្ឋាភិបាលដែលបដិសេធផុសតាងរបស់អង្គការ EIA គឺបដិសេធទាំងមិនដឹងរឿងលោកចាហ្គូវ៉ាតលីទទូចសុំឲ្យមន្ត្រីរដ្ឋាភិបាលរូបណាក៏ដោយមុននឹងចេញសេចក្តីថ្លែងការណ៍ជាសាធារណៈណាមួយបដិសេធទៅនឹងរបាយការណ៍ស្រាវជ្រាវស៊ីជម្រៅបែបនេះ គាត់បីធ្វើឡើងប្រកបដោយការទទួលខុសត្រូវយើងចង់ឃើញអ្នកដែលមានភារកិច្ចក្នុងការពង្រឹងការអនុវត្តច្បាប់ត្រូវចេះសិក្សាព័ត៌មានឲ្យបានល្អអន់ជាមុនសិនមុននឹងចេញសេចក្តីថ្លែងការណ៍អ្វីមួយសេចក្តីថ្លែងការណ៍នោះទៀតសោតត្រូវមានភារប្រកាសនិយមហើយត្រូវឈរលើអង្គហេតុប្រកបដែលបានពិនិត្យទៀងទាត់ត្រឹមត្រូវដើម្បីឲ្យសាធារណមតិជាតិនិងអន្តរជាតិជាបានថាជាការឆ្លើយតបប្រកបដោយវិជ្ជាជីវៈទៅនឹងភស្តុតាងដែលពិបាកនឹង
ជាសាធារណៈថាបើគាត់ទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើមិនបានគាត់ហ៊ានប្រើហិង្សាលើខ្លួនគាត់ដើម្បីបង្ហាញការបដិញ្ញានេះសូមសាកលោកមើលទៅបើមិនគោរពក៏សូមសាកបើមិនដកយកព្រៃបិទរោងចក្រទេខ្ញុំហ៊ានកាត់កកខ្ញុំក៏អត់ចង់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនមិនទាន់បញ្ចេញសារជាសាធារណៈណាមួយតបទៅនឹងរបាយការណ៍នេះនៅឡើយទេរហូតមកដល់ពេលនេះ ខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិក
បាទអង្គការអន្តរជាតិចំនួន3គឺអង្គការដើម្បីកិច្ចអភិវឌ្ឍអន្តរជាតិសហរដ្ឋអាមេរិក USAID អង្គការ Windrock International និងអង្គការបេសកកម្មយុទ្ធធរអន្តរជាតិប្រចាំនៅកម្ពុជា IGM សរសើរស្ថាប័នតុលាការសាលាដំបងខេត្តសៀមរាបដែលបានផ្ដល់ទោសបរិសុទ្ធ៣នាក់ពីបទជួញដូរបរិសុទ្ធជនជាតិខ្មែរចំនួន៦នាក់ទៅធ្វើការនៅលើទូកនេសាទក្នុងប្រទេសថៃពីរដ្ឋជនទាំង៣នាក់នោះមានឈ្មោះណាក់សម្បត្តិហៅកែវឈ្មោះង៉ែតផល្លាហៅឡា នឹងឈ្មោះមឺតគៀត្រូវជាប់ពន្ធនាគារម្នាក់8ឆ្នាំនិងពីរនាក់ទៀតប្រាំបួនឆ្នាំក្នុងករណីនេះហើយតុលាការបានសម្រេចឲ្យជនរងគ្រោះចំនួន6នាក់ទទួលសំណងរដ្ឋប្បវេណីជាប្រាក់ចំនួន2លានដល់23.5លានរៀលសេចក្តីថ្លែងការណ៍របស់អង្គការបានបង្ហាញថាក្រុមជនល្មើសទាំង3បានជ្រើសរើសដឹកជញ្ជូននិងលក់បរិសុទ្ធជនរងគ្រោះទាំង6នាក់ទៅដល់ម្ចាស់ទូកនៅកំពង់ផែក្នុងប្រទេសថៃ ជនល្មើសបានរកវិធីធ្វើឲ្យជនរងគ្រោះទាំងនោះជាប់នៅលើទូកជាច្រើនឆ្នាំនិងធ្វើការក្នុងលក្ខខណ្ឌការងារដ៏អាក្រក់ហើយដកហូតប្រាក់ឈ្នួលរបស់ពួកគេជនល្មើសទាំងនោះបានប្រើវិធីនេះជាង7ឆ្នាំមកហើយបសហជាក្រុមស៊ើបអង្កេតនៃសាលាក្តីខ្មែរក្រហមចេញដីកាបញ្ជូនសំណុំរឿងដើម្បីចេញដីកាសន្និដ្ឋានស្ថាពរក្នុងសំណុំរឿងសូនសូនបួនវគ្គ២ សេចក្តីប្រកាសព័ត៌មានរបស់សាលាក្តីខ្មែរក្រហមផ្សព្វផ្សាយកាលពីថ្ងៃទី15ខែឧសភាម្សិលមិញបញ្ជាក់ថាសហអាជ្ញាក្រមស៊ើបអង្កេតបានស្នើសុំឲ្យសហប្រិយរេអញ្ញាដាក់សេចក្តីសន្និដ្ឋានស្ថាពររបស់ខ្លួននៅក្នុងសំណុំរឿងសូនសូនបួនវគ្គ២សេចក្តីប្រកាសព័ត៌មានបញ្ជាក់បន្ថែមថាសហប្រិយរេអញ្ញាមានរយៈពេលតែ៣ខែដើម្បីដាក់សេចក្តីសន្និដ្ឋានរបស់ខ្លួន ក្នុងរយៈពេលនេះមេធាវីការពារក្តីនឹងមានរយៈពេលសមស្របក្នុងការឆ្លើយតបទៅនឹងសេចក្តីសន្និដ្ឋានស្ថាពររបស់សហប្រិយរេអញ្ញាសហអាជ្ញាក្រមស៊ើបអង្កេតនឹងចេញដីកាដំណោះស្រាយក្នុងពេលណាមួយសមស្របក្រោយពេលទទួលបាននៅសេចក្តីសន្និដ្ឋាន២ភាគីទាំងសងខាងសាលាក្តីខ្មែរក្រហមបានបំបីសំណុំរឿងសូនសូនបួនទៅជាសូនសូនបួនវគ្គ១ដែលសាក់សួរទៅលើឈ្មោះអឹមចែមនិងសូនសូនបួនវគ្គ២សាក់សួរលើឈ្មោះអៅអាន ការសាកសួរលោកអៅអានគឺតាក់ទងទៅនឹងឧក្រិដ្ឋកម្មដែលត្រូវចោទថាបានប្រព្រឹត្តឡើងរវាងថ្ងៃទី17ខែមេសាឆ្នាំ1975 ដល់ថ្ងៃទី6 ខែមករាឆ្នាំ1979បាទលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិក សូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដារនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះ បាទលោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍និងបទសម្ភាសន៍ស្ដីអំពីតើមូលហេតុអ្វីទើបគណៈបកប្រជាជនកម្ពុជាហាមមិនឲ្យប្រើសារនយោបាយកម្មវិធីកិច្ចសន្ទនាជាមួយមេឃុំនៅថ្ងៃនេះលោកអ្នកនាងស្ដាប់បទសម្ភាសន៍ជាមួយអ្នកស្រីអតីតមេឃុំអមលាំងស្រុកថ្ពងខេត្តកំពង់ស្ពឺជុំវិញសមិទ្ធផលនិងបញ្ហាប្រឈមរបស់ព
ជាមួយនឹងលោកនាងនៅថ្ងៃនេះនៅក្នុងកម្មវិធីចង់កម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រី បတ်សំភារ បាទគណៈថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4កាន់តែខិតចូលមកដល់គណៈបកប្រជាជនកម្ពុជាកាន់តែបង្កើនការរឹតបន្តឹងមិនឲ្យមានការប្រើពាក្យសម្ដីជាសារនយោបាយមួយចំនួនដែលអ្នកសង្កេតការណ៍យល់ឃើញថាជាការហាមប្រាមមិនស្របច្បាប់និងមិនស្របទៅតាមគោលការណ៍ប្រជាធិបតេយ្យដំបូងគណៈបកប្រជាជនកម្ពុជាហាមគណៈបកសង្គ្រោះជាតិមិនឲ្យប្រើពាក្យស្លោកថាដូមេឃុំបំរើបកដាក់មេឃុំបំរើរាស បន្ទាប់មកហាមមិនឲ្យប្រើពាក្យថាដូដូឬហ៊ុនសែនអើយចេញទៅនៅក្នុងអំឡុងពេលបោះឆ្នោតតើមូលហេតុអ្វីនឹងផ្អែកលើច្បាប់អ្វីទើបគណៈបកប្រជាជនកម្ពុជាហាមមិនឲ្យប្រើសារនយោបាយទាំងនេះតទៅនេះសូមស្ដាប់បទសម្ភាររវាងលោកជីវិតានិងលោកសុកអេសាននិងនាំពាក្យគណៈបកប្រជាជនកម្ពុជាអំពីរឿងនេះបាទខ្ញុំសូមជម្រាបសួរអាយដាមសុកអេសានបាទបាទជម្រាបសួរអាយដាមថ្មីៗនេះរដ្ឋមន្ត្រីការពារជាតិលោកទៀបបាញ់ ប្រកាសថាអ្នកណាហ៊ានប្រើពាក្យស្លោកថាដូដូឬហ៊ុនសែនចោះចេញទៅនឹងត្រូវវាយបំបាក់ថ្មិញហើយកសែតក្នុងស្រុកបានស្រង់ប្រសាសន៍របស់អៃដាមដែលគ្រប់គ្រងសារព្រមានរបស់លោកទៀបបាញ់
hơi lược bình nít từ tiết nâng ai đoàn thanh tiếng bởi miền tha nét đại hiên pra biệt đô đô rư hôn sàn cho chanh tư nâng ai đoàn nâng phát đăng tư cả nét cảm ả thị ca chiết riêp trong ca bọc nào hào cả thạc cô chỗ bò biệt thạ đô đô rư cho chanh tư nít dịp biệt xa mạnh bóng phót hơi trâu kê pra nhật nhuộp bóng phót nâu tu tiếng bị phục lô chi phí xa pra nâu khu nông rực đâu khu xa nà bọc nào khiom trong đăng tha hát ở vây bàn chỉ nơi Campuchia mình ai pra biệt này bán ai đòm trong sông bạch chôn tha thật xa bỏ ai đòm ốc bạn dô rộm trầy tiếp bánh từ mình mến chứ ca cùng riêng cùng hai kê tại anh dây chứ ca bạch chạy sạch thì cô dương miên bọc thị sáu nơi khổng ca tò vá và cầm một phép ảnh ảnh thức bạch tay tò vá vì là bạch hóa bỏ sáu trên năm tí con đập bầy màu hãy về chiến bị ác hành xá, tài hành xá là hô tự đo chọn thư bại vật vô đu lùng lúng lý và thả bị ba sọp cho bạp hệ cá chênh bị cao bọt nào. Trên thế, các bà xa bọt ai đóm ở bàn giờ rộng trầy chia bài nghiên cứu chia ca lước ở tìa hoa hãy bằng hãng ông tí tu nề tí rồi bỏ con gầm lăng bà đạp ở hốt tạm bấy ở cà phía thì là thả bị ba sọp cho bạp ở trong cuộc ca khu xa กาคุสนาโดโดโดหรือมันโดหายคนแสนเอ้ยเจ้าเจงเธอหายเวียนมันสอบตามปะเด็กบอดในกาคุสนาบอชนาวกรมสาคมยุติธรรมไอ้ดอมกบาลประเมียนทาหนึ่งพัดดังเนี่ยปราปีสลาวนี่เติร์ตลากาประสันบาโกโจโบมันพร้อมดอสไรบันดังระบบกันเนี่ยปะประจีจนกัมพูชีบัดตามธรรมดากาพัดดังเติร์ตลากาลุตราแต่เมียนบอดละเมอ ตาการปราบเปียโดโดละเมอฉบับนามวยไอ้ดอมยังเคยไว้แต่ตามนี้เตวิธีมันแมนประดังเดียร์ไรวิธาสตัวเราแต่ตลาดการเตยปรับผลต่อจากโกโจบอแต่กรมประชาธรรมนุนยังใบอ้อยดอกทรายขนมกาดอะไรแต่ฉบับดำไรอ้อยบานยังเป็นลึกลับเพียบดังแต่ตามเพลย์ฉบับยังมันแมนเจตจับของหกเพียดอยจังเงินงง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 
ยังเกิดการเรื่องโดนถ้าเขาจะปรับโดนประการนามวยนะเรื่องเขาครั้งเสนอในการบอกเช่าบอกยืมประเด็นเขาจะปรับตลาดการเงินมันจำในใจวิธีเตะบอกยืมประเด็นเขาจะปรับตลาดการกิจจัดในใจวิธีอันนั้นเรื่องมันเรื่องมันจำนวนแต่เรื่องนะประเด็นนี้เรื่องจำนวนแต่เรื่องตลาดการเป็นเรื่องสมนุนเรื่องบอกเกี่ยวกับเป็นแบบบางกิจการเกี่ยวกับการเรื่องอัดจัดการ ออกคนไอ้ดอมพยมจองเป็นเจ้าจำนวนมวยรถมันตรีกาปิจิตลูกเตี๋ยบังประเมียนธาปัตตกรนาได้ปราบเปียโดโดหรือลูกคนสารจ่อเจงเตานั่งหนึ่งตรวีบ่มบัตรทมิงปนแต่กระสายพนุเป็นป่อเจงสายในทางไอตีดับประบุนอุสเพียนี่นั่งเรียกาธาไอ้ดอมประเมียนทงุนเชียงลูกเตี๋ยบังตัดเตี๋ยคือไอ้ดอมบานเมียนประสาธา เนี่ยนาฮินนี่ยโดโดหรือโลกคนสารจ่อเจงเตอร์นั่งอาจหนึ่งเตอร์สำหรับเจ้าเตี้ยนู่นถ้าไอ้ดอมบานประมีนแบบนี้เต้หอยแฮดไอ้ไว้บานเจดอถนัดนั่งไอ้ดอมเขียมบรรทอนดังระเบียสมัยจุ่มยมเพลจริมวยยางไม่เต้ก็ปัญไตยมโยธาไอ้ดอมเตี้ยบ้านกดเลือกอัมพีพอลวิปาในชั้นนำกาต่อวาลัดต่อบอสนาวได้เขียนติดดอกกาทัวร์เอาเมียนอัมพีหังซา เราต้องดอสลับมนุษย์จริงๆเขียมโยธาไอ้ดอมเตี้ยบ้านก่อนน่ะเลือกกรรมถักบะทำไมยังแต่เขียมท้าวิหูเป็นนั่งไงหูหูวิปะทำไมจะเตี้ยในเขียมโยนยิ่งขนมเปี๊ยะเขียมปะปนังก็มันได้เขียมเหมือนแมนปองสำหรับชวนนาเด็กก็มันได้บอสนาเจียต่อลูกเนี้ยต่อว่าลูกพอเฟรดหลับมือชุบหน้าพายเราต้องดอสเปล่าเพื่อหังซาเชียนต่อการทัวร์ปะดีวัดโป้อาจจะสบายเชิงงอไป มาตามกาบอสไลด์บอสไอ้ดอมคอนอ่ะเผอเปียโดโดยนี่เหมือนแมนโทดอสำลับได้ไอ้ดอมยังตามกาบอสไลด์ไอ้ดอมมันตราดอยู่มันดอกยงยิ่งการเรื่องดอกยงมันอังเสือเสือสมัชฟังเดือดเรื่องโดที่เรื่องปฏิวัติก็ได้กรงคือการชั่งปีก่อนต่อไปยมท้าบอกเชียนโจเราตระหนักกาปฏิวัติก็ได้ทั้งที่ทำมันแมนกำบัดไปเนี่ยเวียหูปีนังเทียนเราดอสำลับบัดบางอย่างยุคจิวบุตรเนี่ยในเทือนังเทียน ออกคนไหนดอมมาเลยเขียมจองบรรโตโจสมนูมูเตียนเมียนการิกุลทามันเมียนจุติทวาขนงการประกุลปัจเจยขนงการบอชนาเต้นเอาเปิดดาลกันเนี่ยปะการอ่ำนัดประเมียนประดังประดอลปูรวดหนึ่งกันเนี่ยปะนิโยบายโดยหามันเอาปีปราปิสลาวแต่งนี้ ปนใต้กันเนี่ยปะประชิดจนการปุจิคลุนไอ้นี้เมียนเตียงประเทศกันเนี่ยปะพ้องกลุ่มเรียมประตูสังเครียมบ่าวปะประชิดจนการปุจิจังชนาวบรรทวบมอกรถมันตรีกาปีเจียจิเมตัวในรถได้ตามฉบับเตรียมจมพออภิเกตโนประเมียนเวบัตมิญญาเฮนปราเปียโดโดหรือกลุ่มคนสายเอจจงเตอร์โดยฉะนั้นกีธามันเมียนพิบสมาคเนเต้ขนงการประกุลปุจิการบอชนาวตาไอ้ดอมโยคือยังไม่บ้า
ខ្ញុំយល់ថាការយល់ឃើញរបស់មនុស្សមួយក្រុមឬម្នាក់ពីរនាក់ជាអ្នកវិភាគនយោបាយអីនោះខ្ញុំយល់ថាវាមិនអាចសន្និដ្ឋានថាត្រឹមត្រូវទេបាទហើយការដែលសម្តេចតេជោហ៊ុនសែនក្នុងនាមប្រមុខរាជរដ្ឋាភិបាលលោកលើកឡើងអំពីបញ្ហាសង្គ្រាមនេះគឺមិនមែនជាការតោចក្របាក់ប្រជាជនចាញ់ឆ្នោតទេវាសង្គ្រាមកើតឡើងដោយគណបកប្រឆាំងមានគោលនយោបាយបង្កើតសង្គ្រាមដូចជាយ៉ាងម៉េចអាដាម ណាក៏ដឹងដែរតាមនាងទីអតីតប្រធានក្នុងគណៈបកសង្គ្រោះជាតិមានដូកម្មធិញយោបាយរបស់ខ្លួនណាពេលណាខ្លួនជាស្នោតខ្លួនរឹបអូសទ្រព្យសម្បត្តិអ្នកមានទៅចែកអ្នកក្រដើម្បីយកចិត្តអ្នកក្រឲ្យបោះឆ្នោតខ្លួនឯងអានឹងគេកាបោកប្រាស់ទៅជាពលរដ្ឋមានតែឯងដឹងបើតាមអ្នកកសាចាំបានគាត់និយាយថារឹបអូសពីទ្រព្យសម្បត្តិដែលខុសច្បាប់ខុសច្បាប់សួរថាណាខុសច្បាប់ហ្នឹងបើគាត់ចាត់ទុកឲ្យតែអុកញ៉ាឲ្យតែសកែ
ក្រនឹងណានឹងមិននយោបាយពលពតទេតើដល់យើងយកបាទអាយដាមសំចូលសំណួរមួយទៀតដែលអាចជាសំណួរចុងក្រោយនេះវិភាកនិយាយថាការដែលមន្ត្រីគណៈបកប្រជាជនកម្ពុជាបន្តហាមប្រាមគេឯងមិនឲ្យប្រើពាក្យស្លោកដូចជាដើមដំបូងគឺហាមមិនឲ្យប្រើពាក្យថាដូមេឃុំបំរើបដាក់មេឃុំបំរើរាស ហើយហាមគណៈបកប្រឆាំងមិនឲ្យប្រើរហូតដល់គណៈបកប្រឆាំងនឹងដើម្បីសម្របសម្រួលនយោបាយនេះក៏ឈប់ប្រើពាក្យនឹងទៅហាមអញ្ចឹងបានជោគជ័យហើយក៏បន្តចូលហាមទៀតហាមមិនឲ្យប្រើពាក្យដូរដូរអីនេះជាដើមហើយអ្នកវិភាគយល់ថានេះគឺជាសញ្ញានៃការភ័យព្រួយនៃការចាញ់ឆ្នោតរបស់គណៈបកប្រជាជនកម្ពុជាហើយថាគណៈបកប្រជាជនកម្ពុជាធ្វើបែបនេះណានឹងទទួលបានលទ្ធផលបញ្ច្រាស់ទៅវិញទេពោលគឺ ប្រជារាស្ត្រដែលជាម្ចាស់ឆ្នោតនឹងមិនចូលចិត្តគណៈបកប្រជាជនកម្ពុជាហើយបោះឆ្នោតឲ្យគណៈបកដទៃតើឯកឧត្តមយល់ឃើញយ៉ាងម៉េចដែរឯកឧត្តមខ្ញុំយល់ថានេះជាគំនិតយល់ឃើញណាលំអៀងនយោបាយទៅរកគណៈបកប្រឆាំងគណៈបកប្រឆាំងនិយាយអីក៏ត្រូវដែរគណៈបកកម្មាធិការនិយាយអីក៏ខុសដែរស្នាដៃគណៈបកប្រជាជនមានច្រើនសមិទ្ធផលនានាដែលកោសកសាងនៅក្នុងសង្គមជាតិដែលលេចទ្រង់ទ្រាបនៅក្នុងសង្គមទូទាំងប្រទេសន
ហើយយើងដឹងថាការក្នុងលទ្ធិប្រជាធិបតេយ្យសេរីពហុបកការបោះឆ្នោតជាសម្ងាត់មូលហេតុអីបានជាគណៈបកប្រជាជនទៅឆោតល្ងង់ទៅសម្ដុតគេដើម្បីឲ្យបោះឆ្នោតឲ្យខ្លួន ไอ้ดอมมีประสาทากันเนี่ยปะปฏิจจุนกรรมปุจิเกียขมีนการปลุยบารมไอ้ต่างอ้อจังที่แฮตไอ้บานเตอร์ฮามเกมันไอ้ปลาปลาเปียสลาวไอ้ดอมอ๋อลูกเนี่ยวิเคราะห์ดังนั้นครับคณะปะปฏิจจุนปลุยบารมนะไอ้ดอมบานเซนมันปลุยบารมเต้ไฮไอ้บานมันเอาเกปลาเปียสลาวอ๋อนู้นไอ้ดอม เอ้อันนั้นเป็นเรื่องกรมสารพัดสมานล้อดังไปเอาวิสมาเพียรคณะปะปฏิจจุนเรียนแต่สิ่งที่บริหารเกณฑ์นะ อันนั้นเป็นเลยก็เจ้าบ่อนั่นแหละหามันหามไปตรงแต่ก็เจ้าบ่อมันหามนะไอ้ดอมคือทางคณะปะปฏิจจุนกรรมปฏิจจุนถ้าหามให้จองประเด็นไปตลาดการที่ไอ้ดอมย่อมส้มกับเอาเธอโตเรวินิชัยเอาเรื่องหลงเอียงมาเลยคณะปะการอำนาจเธอไอ้ก็กำเรียนกำไพ่ท่าไอ้ก็กำเรียนกำไพ่สั่งลูกโยตามาดูมันโยตามาหนึ่งเรื่องลูกก็มันได้ย่อมมีนะไอ้ดอมเนี่ยได้มันโยตามนั่นคือโดยจิตทำไมนี่สเพียอาเซียนนั่งก็มันโยสลบได้ท่าได้ โลกโลกเทียบบางก่อนมีภาษาแบบนู้นคือทอมันน้อยอย่างเซียนเกมันเอาเชียร์เชียร์โจกิจการไปขนมปฏิฟองเคลียร์เจสมาเจสมาคุมาเซียนได้มูลหายได้สุดเพียงมอรุมลูกสุดกรรมปีเจ็บบาทไอ้ดอมถังมันปลุยบารอมเต้พวกนักปะที่จนมีนสมัติพอชนะนะยังมากิจงอแต่ให้ไอ้บานมันเอาไอ้ปลาปีออกนั่งแบบมันปลุยบารอมเต้ปลุยบารอมมันปลุยบารอมมาลักพอบอชนาวเวียนเจงไง ไงตีปกมูลใครปกมูลนั่งยืนอัดเธอครูเตี้ยเจอโลกเนี่ยวิเพียรสัตว์ครูเตี้ยหายประกอบโดยโปรเรเวนใช้ปกลมเอียนไปรอกระดาษปะชังแต่พนอไอ้ดอมสกิซานขยมโซมออกกุญแจไอ้ดอมสำหรับบอสเพียนี่กุญแจลูกจิวิตาได้บางสู้ดึงดาวจานจุดต่อช่วยตามจานตามนั่งไปกุญแจนะกุญแจไอ้ดอมเย็บเลีย บาทลดในนิ้นเตอร์บานสดับบอลสมเพียรเวียงโลกชีวิตานังโลกซอกไอซานแนะนำเปียกคณะปะประชาชนกัมพูชีสไดปีคณะปะประชาชนกัมพูชีห้ามมันน้อยปราศานโยบายดาลเนะสังเกตการท่าจิกก้าหามคอดโคชบับ ไก่สันตเนียจีมุ้ยเมคุมหนึ่งใจสังกัด บาทโลนเนียงจิตติเมตรัยสำหรับกรรมวิธีกัจสันตเนียจิมุ้ยเมคุมนาวเรตรัยนี้
សូមលោកអ្នកស្ដាប់បទសម្ភាសន៍របស់អ្នកយកព័ត៌មានអាស៊ីសេរីគឺលោកវ៉ាន់វណ្ឌិតជាមួយអ្នកស្រីទឹកនិមអតីតមេឃុំអមលាំងស្រុកស្ពងខេត្តកំពង់ស្ពឺមកពីគណៈបកសំងស៊ីអ្នកស្រីនឹងជម្រាបជូនពីបទពិសោធន៍ការងារជាមេឃុំកាលពីអាណត្តិកន្លងទៅនិងការត្រៀមខ្លួនសម្រាប់ការប្រកួតប្រជែងក្នុងការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះសូមលោកអ្នកស្ដាប់បទសម្ភាសន៍នេះដូចតទៅ ចាជំរាបសួរគ្រូបាទរយៈពេល5ឆ្នាំដែលអ្នកស្រីបានកាន់តំណែងជាមេឃុំអមលាំងនេះខ្ញុំចង់ដឹងថាតើអ្នកស្រីបានធ្វើជាស្នាដៃអ្វីខ្លះជួយដល់ពលរដ្ឋនៅក្នុងឃុំអមលាំងនេះអមួយអាណត្តិខ្ញុំនេះខ្ញុំបានអភិវឌ្ឍទំនប់ព្រះសិទ្ធនប្រវែង 6ម៉ែត្រហើយនៅក្នុងនោះដែរខ្ញុំបានជួយស្ត្រីនិងកុមារដែលមានជំងឺត្រូវសង្គ្រោះបន្ទាន់មួយទៀតយើងបានសហការជាមួយសប្បុរសជនដែលបានធ្វើសាលាបឋមសិក្សាមួយខ្នងនៅពីនិងសហការជាមួយខាងអង្គការផ្សេងទៀតគាត់បានជួយជីកស្រះក៏ដូចជាធ្វើផ្លូវលំផ្ដល់ក្របពូជនិងគ្រប់គ្រងក្រុមសន្សំប្រាក់អ្នកស្រីមានជួបបញ្ហាអ្វីខ្លះនៅពេលដែលអ្នកស្រីធ្វើជាមេឃុំរយៈពេល5ឆ្នាំហ្នឹង ចាក់ក្នុងការអភិវឌ្ឍយើងជួបបញ្ហាមួយចំនួនដែរជាមួយនឹងពាណិជ្ជពលរដ្ឋឬអភិវឌ្ឍផ្លូវលំគាត់មានបញ្ហាមិនបរិច្ចាគដីឬគាត់មិនទាន់បានយល់ដឹងពីផលប្រយោជន៍នៃការធ្វើផ្លូវមានបញ្ហាជាមួយខាងណាទៀតអត់ចាមានបញ្ហាជាមួយក្រុមហ៊ុនផងដែរបើបញ្ហាហ្នឹងវាអញ្ចឹងទេវាកើតឡើងក្នុងឆ្នាំ2009មកម្លេះជាក់តងនឹងក្រុមហ៊ុនពាណិជ្ជនៅក្នុងឃុំអមលាំង ចំណែកការងារតាក់ទងជាមួយនឹងក្រុមការងារនៅឃុំសម្រាប់ក្នុងឃុំអមលាំងក្រុមការងារគឺមានបញ្ហាទីមួយគឺយើងអត់ចុះសម្រុងជាមួយនឹងក្រុមការងារជាមួយគ្នាហ្នឹងហើយមួយទៀតអាចនឹងមានការមិនដំឡាភាពខ្លះៗអត់ដំឡាភាពលុយឬក៏អត់ដំឡាភាពនឹងម៉ោងពេលវេលាធ្វើការជួនកាលមិនសូវយល់ច្បាស់ពីការងារ ដោយសារតែគិតថាខ្ញុំជាមេឃុំមិនបានចាត់ចែងតាមតួនាទីឲ្យគាត់លើប្រជាពលរដ្ឋវិញហើយឃើញថាវាមានតាំងពីកន្លងមកហើយដល់គ្រូវាដោះស្រាយវាមិនទាន់ចប់ដូចជាបញ្ហាតាក់ទងនឹងទំនាស់ដីធ្លីជាមួយក្រុមហ៊ុនអាហ្នឹងជាបញ្ហាធំរបស់ពលរដ្ឋទេចាហ្នឹងជាបញ្ហាធំរបស់ពលរដ្ឋអ្នកស្រីជួយអ្វីខ្លះដល់ពួកគាត់ក្នុងអាណត្តិរបស់អ្នកស្រីអើយកន្លងមកខ្ញុំគាត់ថាជួយគាត់បានធ្វើតាមមកស្រួលនៅពេលដែល
tăng phơi quất cứ chương chuối dễ thương mấy ai quất sùng rùa tật đó ai thưa đầm na tật đó cái lãnh cô đã để quất trong từ nhà xây đó tránh đi cả mấy bàn kẹp chun chuối sùng rùa quất tật đó không quỳnh bánh há đi kia chỉ riêng muối tiệm quần đó là lục ốc nhà tránh dân ở bên sông mặt được chia bấy đó xé vậy bộ ra than nhà xây bàn chuối áp bị quất phơi nước nóng phun pin như ngay còn tai nơi bây để phơi tránh bị phun pin mọc phơi kiệt lời nâng bộ rốt trong ban là lời đằng hai tay ban chỉ không ảnh nặng nhẹ sợi ớt miên đọc sợi ảnh nâng ngôi bộ rốt ban đời xa ta phơi to xua bị phơi chết mà trồn mà phùm máu cứ chỉ phơi xoan cạch trong ca cồng hồn mới tới cồng hồn kia tha đằng phơi phơi chùn từ chìa bộ rốt chương ớt miên ca sầm rùa lấy đầm bây giờ bộ rốt ban phơi là o trên bị phùm năng chứ mình đang chưa sầm rùa chẳng mách vô cường chạy quạt bạc bò ruột ngày hay nào muối bà dừng dưới tới tha kêu chạy nó kia thấu ca bạc ruột ngày tràn chiêng được chia bò ruột chẳng thương mất đầm bây giờ bò ruột đang bán pleasure là o chiên kê đấy do tự nhiên ca tự lệ tự nông chim muối cầm hồn bữa pleasure nó làm thông thông bác chẳng bà xin gì chẳng thưa pleasure lúc về mình ai trâu tụng quân từng ở nước bà này về chấm tới pleasure nó không bị sự mặt tập hiệp bao lẽ sợi mấy không được rồi mày chả bùa thả cái cây không nhận tịch tịch hưởng mùa hai đấy ban kia này không pi nắng quạt từ nơi đó chưa nung nhỉ từ ngón bộ quất miên đây nơi mà chùa đã phơi tọp chọp nắng phơi chiết nắng nhìn lầm nơi than nơi tọp chọp phơi nắng còn tua mất tiết đời xa tại cầm hôn viên du chương hai cô áo chấm rồi ở bộ quất nơi tam trường nung bình nơi pi đây nơi đó chưa nung chẳng nẹt say chưa mấy không nước ban chùa gì cái xa đó bộ quất á dương thờ ta ao quạt miền xa miền ẩn đông tập thay tiệt của nơi đập bắn lúc
Nếu cô đang xe với cư quật nó khát khát tật trong một năm, nông thả vị ca không cư dân áp vật bàn tay, cùng rung mùi cột đại trị cùng rung áp tịch thiệp. Nên nụ phụ quật phía chân cư quật trong bàn phần chân thư phụ bàn hỏi. Quật của bàn sát mùi còn bài, đời xa tại kriên trại tế thờ cạn đây dùng một phụ phụ nụ. Bác chậu bán nè, hôm bí nâng hạ bây đưa cho ạc miên mục lò bò ấy thầm thầy đi. Quật lẹ luôn đó tính có cả lâu kì, hướng nâng phật ở thế nè, xây bàn đăng ở thế. Rất bất của tích kỳ phụ rộn được biết quật ở miền sài thừa tế. Vì muốn quật miền ta lâu đầy sài đầy dùng ca quật vì bạch bóng ở hai viên đó đầy rừng nấu thàn. Nhưng quật bạc cộp lộ bò ấy đó là mình chấm dì vượt có rõ ngay. Sắp ngay cặp bơ khá hay nâng tớ thua ca nghe rốn chạc khá. Bà cặp bơ nâng phụ rộn khá ha. Công hôn nâng rất ơn. Ở bàn ai quật tớ chui thư cầm co cặp bơ tớ ngó khá nha đời xa miền này khá. Quật nơi tớ to ba hướng đây khí phô rốt cầm hôn nơi tớ rất ơn quật. Nè xây đàn đăng hướng đi đây đi. Mình toán chú ba đấy tớ tớ nâng ca tớ thư ca nghe đến ca rất ơn. Bà tớ tớ mùi bánh cầm sức đầy tí. Lấy nâng quật ta bánh cầm sức đầy khí nơi đầm bón đây. Để quật hồn nơi sắp ngay nâng quật toán ba này. Hay quật miền ca phây khá miền ca phần đánh tranh mà đoan tiệt. Hết ấy bàn chỉ phụ quật mình tớ bán bánh cầm sức đấy. Cả vì cổng như sật kia cho vô về đầy khí nâng. Thế thôi là không chật chật nâng chân không ôm liếng ạc mà nà tặng ạc nha thế. Chứ nè xây nên chùm rối nhé ạc bê đây nè xây nơi chùm mê khung. Nhưng mà nà tặng nè tặng nông xua tặng kháng nạ lời thế. Phá kê cho một thơ cứ dê xa cài chùm mùi kê tại bậc khuất ạc chó. Nghĩ bà nà khuất nạp đo bùa nguyên thả bạc chìa bơ rốt trong bàn bàn cầm sất cầm tay mình bán bà đo chùm quật. Chạy thương mùi xà lá bình, nơi gà lấy nông miên xà lá mặc nông. Còn đại bộ rõ là ưu thảo ạc miên cừu tới bởi riêng này. Phát mẹ đời xa là chú bánh hà lũng bạc khá khá khú đời xa đại sĩ giá. Miên xung lỗ mùa chết chạy tương tới nâng bộ rõ rõ nơ ở chết lập bọn chạy cả xung lo xóm bự. Bà, bộ rõ nâng còn là ưu thảo một ngày nâng còn thật ra khá lân cả xung lo thay ấy để cơm hôn vô mà chạy cháu này chạy từng giúp ấy gọt thoáng ấy đi gặp bàn đi. Nâng nè xây chú ý cái lá đó quạt đấy. Nhưng bàn giật tuổi của miền tì phụ của rê ca mô ai cổ mực xa không chọc tầm mưu tuổi phòng bài. Nó phê nụ dược bàn tình nhẹ tình nông chung mùi đồng nàng cổ mực hồn. Ai quạt mô phê nật mưu tuổi. Đồng bây ai quạt chú ý riêng chóm cả xin lo dạng ngã cầm ai bạc qua tờ lỡ. Cứ chìa bà rốt đầy rùn lợi chật nụ. Bà à lỡ nâng nguyên nơi đập bạc qua tiết đọc rai ấp chanh nữa rồi mạch. Dương thuộc bàn tình nhẹ tình nông chung mùi đồng nàng cổ mực hồn mật đo hay quật của bạn cho tôi mơ cái lãnh phát bạc của nó đại. Còn thà cả đọc xe ấy được bọc cổng hôn chút để chơi bùa rốt giang ná ở toàn bàn bùa mình tự lọc mô vinh tế. Nhưng đồm nó xảy thử rôn trăm đồng nàng cổng hôn với nhà nhà thơ mình bị thiên là ca ấy ấy chứ. Nhưng ở toàn bàn bùa mình tự lọc mô vinh thà cổng hôn bán thử ấy khá. Còn thà xâm ra bị chơi bùa rốt cứ quật lên một tiện tô mùi dương vinh. Bùa rốt thà tăng tỉ miên cổng hôn xóm bơi nâng chôm áp bì bọt cả vì vật còn bơi căn tại đồn đạp tại nhà xây mới khơi nhật mình. Thưa sầm rạp nhóm nhóm khơi tha bộ quật cứ miền sập hiệp chân mềm đời xa bộ quật phía trên mình ban thôi ca nơi cái lái cầm hôn này phía trên nhà chúng nó xây xây cứ bàn một thôi ca như là lái cầm hôn này cả món rồi bộ quật miền sài đường biên một cột bò mình tổng xong khá là sầm rạp rồi nhà xây của bạn thôi ca mới khá là chỉ mùi là ti tăng để miền ốc nhá chỗ máu bị dị dốt nơi đầm bón không bón để xây năng chân can nhom như là rắm tăng tay khắng nơi pe là dương chui vừa rọt ập bàn từ xa ẩm nai tăng dương hạ đội mình mà tờ đẹp hiệp nghĩa rồi về cả nhà thôi không này năng cầm hồn ba sự đẹp hành ca không ca bọc cuốn từ trên ca bóc nát ăn nát ti buồn sự đẹp để xây tắc nhiên toa nhiên cho tới xa quấy không ca chạy tiền sự lập nát vì bộ rốt nó không ổn lãng đi tìm. Thì xâm rạp nhóm cứ dân tiếp hỏi ấy. Cứ miền nước nông lúc cứ cả phía vốt chùn ra quất. Cứ phát đo là phần lũng ra tất. Nâng phát đo là vẹp đồ phát đá. Spi lần đúng. Phát sinh bằng viên phạm hà. Ở vậy đây thì bộ rốt lực lá. Tôi phát qua cho mỗi cổng hôn cả đó. Cho mỗi khang này cả đó. Cứ ổn khai tiếp. Bạn thêm ổ côn, nhà xây tất nhiên trang để bán phá đo bọt xâm phía ai tu tu hạ xì dưới nơi không cảm được thi xăm tình yêu chỉ mùi mê không tu trang bật tên được thế này. Ổ côn hiểu về bạn.
លោកនាងទៅបានស្ដាប់បទសម្ភាសន៍របស់អ្នកយកព័ត៌មានអាស៊ីសេរីលោកវ៉ាន់បណ្ឌិតជាមួយអ្នកស្រីទឹកនិមអតីតមេឃុំអមលាំងស្រុកកំពង់ខេត្តកំពង់ស្ពឺមកពីគណៈបកសំរងស៊ីជុំវិញបទពិសោធន៍ការងារជាមេឃុំនិងការត្រៀមខ្លួនសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី4មិថុនាខាងមុខ នាទីយុវជននិងសង្គមបានអង្គការសង្គមស៊ីវិលក៏សម្គាល់ថាយុវជនកាន់តែច្រើនបានស្ម័គ្រចិត្តជាអ្នកសង្កេតការណ៍បោះឆ្នោតដែលជាសញ្ញាវិជ្ជមានមួយដែលរួមចំណែកឲ្យដំណើរការបោះឆ្នោតកាន់តែមានភាពប្រសើរឡើងបន្ថែមពីលើនេះ ពួកគេលើកទឹកចិត្តឲ្យយុវជនដែលមិនបានចូលឈ្មោះជាអ្នកសង្កេតការណ៍ត្រូវចូលរួមតាមដានដំណើរការបោះឆ្នោតដូចគ្នាដែរដើម្បីលុបបំបាត់ភាពមិនប្រក្រតីនានាដែលអាចនឹងកើតមានឡើងលោកយ៉ងចន្ទរាជូនសេក្រារីការព័ត៌មាននេះ ក្រុមអង្គការសង្គមស៊ីវិលដែលចូលរួមតាមដានដំណើរការបោះឆ្នោតបានជ្រើសរើសអ្នកសង្កេតការណ៍ភាគច្រើនជាយុវជនដោយសារពួកគេយល់ថាយុវជនមានសមត្ថភាពនិងជំនាញច្បាស់លាស់ព្រមទាំងមានការបដិញ្ញាចិត្តខ្ពស់ក្នុងការបំពេញតួនាទីដែលឯករាជ្យត្រឹមត្រូវនិងមិនលំអៀងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងបញ្ជាក់ថាអង្គការរបស់លោកបានជ្រើសរើសអ្នកសង្កេតការណ៍ចំនួន 1,500 នាក់ដែលក្នុងនោះ96%គឺជាយុវជនដែលមានអាយុចន្លោះពី 18 ទៅ 30 ឆ្នាំលោកថាមូលហេតុដែលជ្រើសរើសយុវជនច្រើននេះដោយសារពួកគេមានសកម្មភាពឃ្លាវខ្លាក្នុងការចូលរួមកិច្ចការងារសង្គមនិងជាពិសេសពួកគេចាប់អារម្មណ៍ខ្លាំងរឿងការបោះឆ្នោតលោករំពឹងថាវត្តមានកាន់តែច្រើនរបស់យុវជនជាអ្នកសង្កេតការណ៍នេះនឹងជួយរួមចំណែកឲ្យដំណើរការបោះឆ្នោតកាន់តែមានភាពសក្តិ เคยทำเรื่องการประตูจีรันการพิมพ์ยังบานปีใบร้อยเนี่ยยุคจนยีเนสมัยเกิดการนะบัดปัจจุบันนี้เคยทำเรื่องไล่เคยเรื่องการโจรมปียุคจนนั่งเรียนจำนวนจีรันให้มียามิงเตียก็ยุคจนตามคงสังกัดนั่งก็จ้องเพื่อกิจการนี่บัดเรียนสมาร์ตได้มวยท่ากดยางห้อยนะเจียยุคจนแต่ต้องไปเหมือนบ้านเพื่อกิจการริจการเธอเองก็ได้ปัจจัยเอาไว้เด็กก็ได้ช่วยคุมสังกัดบ้านคือกดเตอร์สังเกตการสำนักการบอยชนนั่งดำไปจะเนี้ย ការបោះឆ្នោតនោះវាមានភាពត្រឹមត្រូវយុត្តិធម៌បាទចំណែកនាយកប្រតិបត្តិអង្គការដំឡាភាពកម្ពុជាលោកព្រាបកុលវិញថ្លែងថាអង្គការរបស់លោកគ្រងដាក់អ្នកសង្កេតការណ៍ជាង 1,000 នាក់នៅតាមតំបន់គោលដៅទូទាំង 23 ប្រាំរាជធានីខេត្តលោកថាក្នុងចំណោមជាង 1,000 នាក់នោះមាន 70% ទៅ 80% គឺជាយុវជនអាយុចន្លោះពី 20 ទៅ 35ឆ្នាំលោកបន្តថាការជ្រើសរើសយុវជនជាអ្នកសង្កេតការណ៍នេះដោយសារពួកគេមានចំណេះដឹងនិងជំនាញទាក់ទងនឹងការប្រើប្រា
nâng trong thư chỉ xã xây này tầm là cả bọc nọt quạt miên chùm lại tăng nâng chùm liên cho chạy tế khăn cả phạt phá tù lửa sáp rư có ổng bộ có tầm bách khăn cả bằng chún tên ở nấy bằng chún bọt miên áo con tên của đĩa rồi dưới trong sở rộp tầm bách cá rư có bộ mô tên nấy ở bàn liêm liêm rồi cả bọc nọt chóp khăn ổng hiệu bê giảm dũ tập đi máu như nâng tù bàn tên ở nấy rư bọt miên. កិច្ចប្រឹងប្រែងថ្ងៃទី16ខែឧសភាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានទទួលស្គាល់អ្នកសង្កេតការណ៍ជាតិចំនួនជាង45000នាក់អ្នកសង្កេតការណ៍អន្តរជាតិចំនួន73នាក់និងភ្នាក់ងារគណៈបកនយោបាយចំនួនជាង50000នាក់ដើម្បីចូលរួមសង្កេតមើលដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017នេះឯកសារជំនួយស្មារតីរបស់អង្គការ ត្រូវបានផ្ដល់សិទ្ធិដើម្បីចូលរួមសង្កេតការតាមដាននិងធ្វើរបាយការណ៍អំពីរាល់សកម្មភាពនៃដំណើរការបោះឆ្នោតដោយសេរីនិងទូលំទូលាយយុវតីម្នាក់នៅរាជធានីភ្នំពេញគឺកញ្ញាបានសុភ័ក្របញ្ជាក់ថានាងបានស្ម័គ្រចិត្តជាអ្នកសង្កេតការនៅមណ្ឌលបោះឆ្នោតមួយក្នុងសង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យយុវតីរូបនេះបន្តថា ការចោះឈ្មោះជាអ្នកសង្កេតការនេះគឺដោយសារនាងចង់រៀនសូត្រអំពីដំណើរការបោះឆ្នោតនិងចង់រួមចំណែកឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយត្រឹមត្រូវនាងបដិញ្ញាចិត្តថានឹងបំពេញតួនាទីជាអ្នកសង្កេតការដោយឯករាជ្យនិងមិនលំអៀងទៅរកគណៈបកនយោបាយណាមួយឡើយ អ្វីដែលខ្ញុំសង្ឃឹមបំផុតនោះគឺចង់ឲ្យការបោះឆ្នោតនឹងប្រព្រឹត្តទៅដោយរលូនទទួលបានជោគជ័យហើយនឹងយុត្តិធម៌និងទទួលបានការជឿជាក់ទុកចិត្តពីសំណាក់ប្រជាជនខ្មែរយើងដែលគាត់ធ្វើការបោះឆ្នោត
បន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតឆ្នាំ2017ដែលជាសម្ព័ន្ធអង្គការសមាគមចំនួន31នៃកម្ពុជាជ្រើសរើសបានអ្នកសង្កេតការចំនួន11,500ហើយគ្រោងនឹងជ្រើសរើសបានគ្រប់ចំនួន11,400នាក់តាមផែនការកំណត់ដើម្បីដាក់អ្នកសង្កេតការទាំងនោះនៅគ្រប់ការិយាល័យបោះឆ្នោតទាំងជាង20,000ការិយាល័យនៅទូទាំងប្រទេស នៅពេលបោះឆ្នោតម្ដងម្ដងឧបាយកលទុច្ចរិតគ្រប់ប្រភេទត្រូវបានអ្នកនយោបាយមួយចំនួនប្រើប្រាស់ដើម្បីមានប្រៀបជាងដៃគូប្រកួតប្រជែងឧបាយកលទុច្ចរិតទាំងនោះរួមមានការគម្រាមកំហែងការបំផិតបំភ័យការទិញសញ្ញាឆ្នោតដោយសម្ភារៈឬលុយកាក់ការលួងលោមទិញទឹកចិត្តការបង្ខំឲ្យធ្វើសម្បត្តិនិងការកាត់លែងឯកសារបញ្ជាក់អត្តសញ្ញាណជាដើមឯកសារចំនួនស្មារតីរបស់អង្គការ ខ្លួនបើទោះបីជាមានបេក្ខជនឬគណៈបកនយោបាយណាមួយឲ្យលុយឲ្យសម្ភារៈឲ្យធ្វើសម្បត្តិឬបំផិតបំភ័យយ៉ាងណាក៏ដោយព្រោះអ្នកបោះឆ្នោតត្រូវចងចាំថាការបោះឆ្នោតធ្វើឡើងដោយសម្ងាត់គ្មាននរណាម្នាក់អាចដឹងបានឡើយអ្នកបោះឆ្នោតក៏ត្រូវជួយត្រួតពិនិត្យនិងផ្ដល់ព័ត៌មានអំពីឧបាយកលទុច្ចរិតឬភាពមិនប្រក្រតីក្នុងថ្ងៃបោះឆ្នោតទៅស្ថាប័នរៀបចំការបោះឆ្នោតអ្នកសង្កេតការជាតិនិងអន្តរជាតិឬភ្នាក
បន្តទៅទីនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានបញ្ចប់ដំណាងពលរដ្ឋមកពីបណ្ដាខេត្តមួយចំនួនស្នើទៅគណៈបកនយោបាយដែលបានចូលឈ្មោះប្រគួតប្រជែងក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឲ្យជួយដោះស្រាយបញ្ហាអភិវឌ្ឍមូលដ្ឋានរបស់ពួកគេសំណើនេះបានលើកឡើងក្នុងវេទិកាពិភាក្សាមួយស្ដីពីការបដិញ្ញាចិត្តរបស់គណៈបកនយោបាយកាលពីម្សិលមិញក្នុងទីក្រុងភ្នំពេញ ជនសង្ស័យរបស់សមាជិករណសិរ្សរំដោះជាតិក្នុងរឿងក្តីញុយញងឲ្យប្រព្រឹត្តបទឧក្រិដ្ឋដែលអាជ្ញាធរក្រុងភ្នំពេញចាប់ប្រកាន់ថាចង់ផ្ដួលរំលំរដ្ឋាភិបាលត្រូវបានតុលាការក្រុងភ្នំពេញចេញដីកាចោទប្រកាន់និងបញ្ជូនខ្លួនទៅឃុំម្ដងសន្ននៅពន្ធនាគារព្រៃសរប្រធានរណសិរ្សរំដោះជាតិលោកសំសេរីបានថ្កោលទោសអាជ្ញាធរទីក្រុងភ្នំពេញចំពោះការចាប់ខ្លួននេះ តំណាងរាជអូស្ត្រាលីពីខាងគណៈបកពលករលោកម៉ាកបាត់លើចាត់ទុកសារគម្រាមទាំងឡាយរបស់រដ្ឋាភិបាលទីក្រុងភ្នំពេញថាកំពុងបំផ្លាញដល់ដំណើរការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិខេត្តព្រះសីហនុស្នើឲ្យពលរដ្ឋជាម្ចាស់ឆ្នោតត្រៀមលក្ខណៈទៅចូលរួមបោះឆ្នោតនិងត្រូវសម្រេចចិត្តឲ្យបានត្រឹមត្រូវដើម្បីបោះឆ្នោតជ្រើសរើសមេដឹកនាំឃុំ
បាទលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់ត្រឹមតែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទហេងសកលខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបា